ួននេះថាមលិងក្តាំងងារដូចជាមិនត្រូវលោទាំងសំផងខ្លែកលឹមក្រអៅគ្រីងរះក្បែរផ្លូវរំសាយកែស្មាចង់កែរៀងរាវសែនស្ដួចសដងក្បងតូចមរៀងតូចបន្លាចិញ្ចាមូលខ្មងសំទ្រងនេត្រាតែស្ដាយពោះការមិនចេះឆ្លើយឆ្លងលោកខ្ញុំជាស្រីពេញវ័យដោយកាឆាប់ខឹងពេកប្រលឹងបងក៏ឆ្កងតែជួយក៏សូមមេត្តាបងមិន